while I'm plated on it. Do mặn miêu không? ត្រីស្លូតមកគាត់ប៉ះក្រាបដឹងគេថាដឹងគេអត់វិធីគេអស់មិនខ្មិចអញធ្វើមើលដឹងគេអស់មិនខ្មិចដឹងគេអស់ដឹងតែណាគាត់អត់ស្មានហើយទៅតាក់ទៅត្រីជាប់ដែរអញយល់ទេនិយាយមែនទេនិយាយមែនត្រីនេះត្រីក្រហមអញ្ចឹងត្រីក្រហមគេគេបងស្នាញ់នេះក៏បងបានដែរត្រីទួតត្រីឯងមានហើយត្រីក្រហមអញ្ចឹងត្រីក្រហមគេគេបងស្នាញ់នេះក៏បងបានដែរត្រីទួតត្រីឯងមានហើយត្រីក្រហមអញ្ចឹងត្រីក្រហមគេគេបងស្នាញ់នេះក៏បងបានដែរត្
ไรอ่ะบ้านมวยมาน่ะสามสรีไม่ใช่ป่ะสามสรีสรีทุกลานจริงนะThank you.